អសន្នាលោកយាយជូរៀម្នាក់យំពេលដឹងថាឆ្លងកូវីដ២ចៅដែលមកពីរាជធានីភ្នំពេញបងប្អូនជាទីគោរពរាប់អានលោកតាលោកយាយអំពូមីមិញជាពិសេសចៅចៅបាទកូនកូនដែលធ្វើការនៅតំបន់ដែលមានហានិភ័យនៃជំងឺកូវីដ19ទាំងអស់សូមមេត្តាឈប់ជាបន្តគុំអោយខ្លួនខ្លាចទៅជាប្រភពចម្លង កមារខ្លួនឯងខ្ល้ายទៅជាភ្នាក់ងារចំឡងដល់ក្រមគ្រូសាដល់អពុកមដាយចាស់ចាស់ជូរីបាទដូចរឿងនេះអញ្ចឹងឯងបងប្អូនប្រិយមិត្តនេះជារឿងមួយដ៏គួរឲ្យសោកស្ដាយហើក៏មិនគួរកើដែរស្របពេលដែលមិនតនកើតគឺបងប្អូនម្នាក់ម្នាក់រឹងរស់ណាពិបាកនៅក្នុងការនិយាយណាណែនាំមិនស្ដាប់ប្រាប់មិនតាមទេនៅតែលួចមងដល់ពេលដែលមានរឿងបញ្ហាកើតឡើង ទឹកផ្នែកជូតក្បាលជង្គង់ជួយខ្ញុំផងខ្ញុំកំពុងតេឈឺហើយករណីនេះគឺដោយសារអវ័យគឺដោយសារតែកូនកូនមួយចំនួនដោយសារតែឪពុកម្តាយមួយចំនួននៅពេលដែលដឹងថាកូនមកពីតំបន់ហានិភ័យហើយជួយលាក់កូនទៀតបាទជួយការពារកូនទៀតហើយនៅពេលដែលកើតរឿងអវ័យកើតឡើងនោះតែងតែសំភារមรียมដៃ10លុតជង្គង់ទឹកផ្នែកជូតក្បាលជង្គង់លាយជាមួយនឹងទឹកសម្បោរ តាមបីសុំសេចក្តីអាណិតនិងសេចក្តីមេត្តាបើ២ក្រុមគ្រូពេទ្យក៏ដូចជាអញ្ញាធម៌ដើម្បីឲ្យជួយប៉ុន្តែនៅពេលដែលមិនទាន់មានបញ្ហាអត់នំគ្នាជួយការពារទេបើគឺនំគ្នាជួយឲ្យមានការលំបាកនៅពេលដែលមានការលំបាកមានការបាត់បង់ជីវិតเติบទឹកផ្នែកទឹកសម្បោเติบទឹកផ្នែកជូតក្បាលចង្កង អមមនុស្សអើយមនុស្សតាពេលណាយល់ថាធ្វើអអ្វីកុំអោយមានការលម្ាក់ដល់ថ្ងៃក្រោយធ្វើអអ្វីកុំអោយមានការលម្ាក់ដល់ថ្ងៃមុខធ្វើអអ្វីកុំអោយលម្ាក់ដល់អ្នកដទៃនេះហើយជារឿងសំខាន់ណាស់មនុស្សយើងរស់នៅម្នាក់ម្នាក់តែងតែមានសតិសំផែងសញ្ញាមានការកើតផ្សេងផ្សេងគ្នាមនុស្សកើតមិនដូចជាទេវតាកើតមែននៅក្នុងពេលថ្មីថ្មីនេះនៅក្នុង ថ្ងៃទី31ខែឧសភាឆ្នាំ2021នេះអ្នកភូមិទី6បាឃុំកំពងបាត្រេះបាស្រុកក្រូចឆ្មាបាម្នាក់ទៀតហើយបារកឃើញវិជ្ជមានខូវីដក្រោយពីបានតេសរហ័សគឺរីពីតេសលើកទី2លោកស្រះស្រីបាមេភូមិទី6គឺនៅក្នុងឃុំកំពងត្រេះបាថ្លែងប្រាប់ បណ្ដាញសារព័ត៌មានថាអ្នកជំងឺ Covid ម្នាក់ទៀតនេះគឺមានឈ្មោះថាឃឹមណ້ອຍអាយុ86ឆ្នាំត្រូវជាយាយរបស់ឈ្មោះសានមេងហ៊ានភេទប្រអាយុ3អាយុ23ឆ្នាំដែលរស់នៅក្នុងបាភូមិនេះហើយដែលគាត់វិជ្ជមាន Covid កាលពីថ្ងៃទី17ខែឧសភាជាករណីនាំចូលមកពីរាជធានីភ្នំពេញដោយឡែកអាជ្ញាធរនិងក្រុមគ្រូពេទ្យបានយកវត្ថុសំណាក់ធ្វើតេស្តលើកទី2 ពោរដ្ឋរស់នៅក្នុងភូមិទី6ឬស័យប្រាំងគឺឃុំកំពង់ត្រាបាទស្រុកក្រូចឆ្មារខេត្តត្បូងឃ្មុំចំនួន40អ្នកលទ្ធផលវិជ្ជមានបាទកូវីដហើយចំពោះលទ្ធផលអ្នកវិជ្ជមានបាទដែលពាក់ព័ន្ធជាមួយនឹងលោកជ័យវិញគឺកំពុងតែធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងពីពួកតាក់គាត់ចាស់ហើយដូច្នេះព័ត៌មាននេះមានប្រណងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តបន្ទាប់សូម Subscribe នឹង Like